តាមតែទំនើបមែនតើអ្នកគ្នាតែអឺនឹងដៃនេះគឺជាប្រភេទម្សៅផាត់អាចផាត់បានទាំងពេលព្រឹកនិងពេលយប់មុនចូលគេងទូទៅយើងអត់ដែលមានទេណាម្សៅផាត់ណាផាត់ពេលយប់អញ្ចឹងណាគឺវាប៉ះពាល់ដល់ស្បែកមុខប៉ុន្តែឥឡូវគឺថាបច្ចេកជាទំនើបប្រទេសជប៉ុនក៏បានស្វែងរកជាមួយនឹងប្រភេទម្សៅហុយចាដែលទប់ជាតិខ្លាញ់មិនអោយអ្នកអ្នកដែលគាត់ឬថាខ្លាញ់ងើបមិនចង់ឲ្យប្រឡាក់ខ្លាញ់ប្រឡាក់អីអញ្ចឹងណាចង់ឲ្យស្បែកមុខគាត់នៅតែមើលទៅមុតមេតល្អអញ្ចឹងណាមកប្រើជាមួយនឹងម្សៅហុយរបស់ប្រទេសជប៉ុននេះបានហើយក្លិនណាវាណាក្រអូបអ្នកគ្នាវាមានពីរពណ៌វាមានពណ៌ផ្កាឈូកហើយនិងពណ៌អឺផ្ទៃមេឃសម្រាប់ model ដែលគាត់បង្ហាញនេះគឺពណ៌ផ្កាឈូកចាគឺអត់ឃើញមុខគាត់រៀងគីឡូគីឡូដល់ពេលគាត់ដាក់ហ្នឹងភ្លាមគឺមេឃម៉ត់ចូលល្អហ្មងអត់ធ្ងន់លើស្បែកមុខឯអ្នកទាំងគ្នាឃើញទេចាហើយពណ៌វារៀងបែកឈូកស្អាតខ្លាំងណាស់អ្នកគ្នាខ្ជុតខ្ជុតហ្មងណាមនុស្សមនុស្សយើងណាពេលដែលមុខរៀងឈូកឈូកតិចតិចតិចស្អាតណាស់អ្នកគ្នាដូចក្រូនក្មេងធំកើអញ្ចឹងមុខណាពេលនេះហើយបងប្អូនអាចទិញយកទៅសាក់បានតម្លៃតែ10ដុល្លារជាងអ្នកគ្នាគឺល្អខ្លាំងមែនតើហ្មងហើយប្រើបានយូរអ្នកគ្នាមើលឡើងខ្ជូតហ្មងរូបរាង packaging គេហើយសាច់ពងគេគឺតុនតុនតែម្ដងអញ្ចឹងអាចសាក់បានអរគុណ។